លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃច័ន្ទ8រោចខែចែកឆ្នាំជូតោស័កពុទ្ធសករាជ2565នៅក្នុងថ្ងៃទី5ខែមេសាឆ្នាំ2026នៅក្នុងថ្ងៃនេះឧបាសិកាឆៃបេនិងស្វាមីបានសក់ម៉ៅមីនិងឧបាសិកាឈឿនណយតំណាងឲ្យពុទ្ធបរិស័ទនៅភូមិត្រៀសភូមិតវឹកឃុំត្រៀសស្រុកស្វាយជ័យខេត្តបន្ទាយមានជ័យមានសទ្ធាចរិតថ្លាចូលរួមចាក់ដីបំពេញទីធ្លាតាមដើមឈើធ្វើចំណតរថយន្តនៅវត្តប្រាសាទស្រះកណាខ្ចាស់ ចំនួន65,000រៀលដោយឡែកឧបាសកស្មុកអួនដោយសេចក្តីនឹករលឹកឧបាសកបានអញ្ជើញមកកាន់វត្តដើម្បីសួរសុខទុក្ខព្រះធម្មាលង្ការមុនីច័ន្ទសុជុនក្នុងគណៈពេលដែលព្រះអង្គកំពុងតែបន្តការសម្រាប់ព្យាបាលជំងឺដោយមើលឃើញការពីក្នុងកម្មវិធីបុណ្យធំធំនានាមានបុណ្យកឋិនទាននាពេលកន្លងមកនេះគ្មានកន្លែងសម្រាប់ចតរថយន្តព្រះអង្គគ្រូក៏បានសម្រេចប្រតិយ្យកសាងនៅចំណតរថយន្តនេះឡើងដើម្បីសម្រួលដល់ពុទ្ធបរិស័ទ ដែលបានអញ្ជើញមកដល់វត្តប្រសិនបើសាធុសប្បុរសពុទ្ធបរិស័ទប្រុសស្រីក្នុងនឹងក្រៅប្រទេសមានសទ្ធាជ្រះថ្លាចូលរួមជាវដី1ការ៉េមានតម្លៃ6,000រៀលស្មើនឹង1ដុល្លារ5កាក់និងចូលរួមចាក់ដី1លាន តម្លៃ25,000រៀលស្មើនឹង6ដុល្លារជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសុខោពញ្ញសៈឧជ្ជយោការសន្សំបុណ្យរំលែងនាំមកនៅសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ